ដើ3ស្ដី4បទពាក្យ7ពាក្យចាស់លោកថាដើមាន3ពោលពាក្យស្ដីឲ្យមាន4តើបត្រឹមត្រូវត្រង់តាមច្បាប់ក្បួននឹមខ្លួនសុខសានចាក់ទុកតោចុះតើនឹងដើស្ដីយ៉ាងម៉េចរៀបរឹកដូចម្ដេចតើបឥតខុសច្បាប់នេះសម្រាប់អស់ពួកប្រុសឬមួយក៏ឈ្មោះអស់ទាំងទ្វេច្បាប់ដើមាន3ស្ដីមាន4សម្រាប់រើខ្លួនឥតបែងទេប្រាយប្រាប់ស្រីប្រុសទាំងយើងគេកុំឲ្យវិវេរេខុសផ្លូវទី1នឹងចេញចរយាត្រាទៅណាមកណាមានគ្នាទៅបើដើរម្នាក់ឯងក្រែងអាស្រូវឥតមានអ្នកនៅជាសះស្បើយរីម្យ៉ាងក្រែងជួបជួនឈឺថ្កាត់កើតពលវិបត្តិហេតុអវៈអវ័យនឹងបានជួយឆ្អើជួយនោះអីសង្គ្រោះប្រុសស្រីគ្រានោះពិតមួយទៀតនឹងដើរនោះឯងហងកុំឲ្យរំលងកាយសុចរិតអំពើនឹមបាបវាប្រព្រឹត្តនឹងពិតជីវិតឥតទោសអ្វីកុំកាប់សម្លាប់ចាប់ប្រហារសពសត្វមនុស្សសាឲ្យខ្សឹងខ្សៃឲ្យចុកចាប់ឈឺព្រឺព្រួយភ័យទោះប្រើគេក្តីក៏កុំឡើយត្បិតអីអស់មនុស្សសត្វក្នុងលោកដែលកកើតមកបានរស់ហើយតែងស្ងួតជីវិតឥតកន្តើយឲ្យគេរុកគួននោះក៏ទេលោកនេះនោណាមិនខ្លាចស្លាប់ដូចបានឃើញស្រាប់ទាំងយើងគេស៊ូត្រឹមប្រឹងប្រែងឥតទំនេរនេះក៏ព្រោះតែកិច្ចក្តីស្លាប់ទោះបីជាដឹងយ៉ាងជាច្បាស់ស្លាប់ប្រាកដណាស់យូរឬឆាប់ក្មេងចាស់ប្រុសស្រីត្រូវតែស្លាប់ឥតអាចក្រឡាប់ក្រឡាស់ឡើយកាលបើសម្លាប់អ្នកដតីនឹមទុកព្រួយភ័យឥតលហេលហើយមុខជាមានទោសប្រកាសហើយជាតិមុខជាតិក្រោយព្រោះបាបកម្មហេតុនេះត្រូវមានមេត្តាធម៌សពសត្វនេះក៏ពុតត្រង់ផ្ដាំប្រោះប្រំសត្វលោកជាប្រចាំបបបួលណែនាំគេធ្វើផងរីម្យ៉ាងនោះមិញចាញ់យាត្រាទោះទីឋានណាកុំល្បិចល្បងលោបលួចលាក់ត្រឹបអស់អ្នកផងលោបលន់ប៉ុនប៉ងអតិនភ័ណ្ឌធម្មតាអស់ត្រឹបនាលោកីអាក្រក់ក្តីល្អក្តីកាលមិនទៅជារបស់ខ្លួនកុំលូកលិនព្រោះម្ចាស់ត្រឹបទិននឹងមានទោសកាន់យកតែត្រឹបដែលគេឲ្យកាយដោយចិត្តក៏ដោយទើបឥតខុសតែហ៊ានកាន់យកត្រឹបរបស់គេឥតឲ្យសោះឈ្មោះបៀតបៀននឹងចិត្តគេលំបាកទុកឥតស្រានស្រាស្ដាយធនធានរោគដោយលំបាកតម្រឹមមានបដិច្ចមិនខ្មាស់អៀនទៅហ៊ានលួចអំពើលួចត្រឹបអ្នកដតីតែងឲ្យតោបៃពុំតិចតួចមុខជាមិនអាចនឹងកិច្ចរួចបាបមកក្របួចវិញមិនខានរីក្រមទី3នៃច្បាប់ដើរជាក្រមប្រសាគួរគ្រប់ប្រានចាំជាឲ្យខ្ជិបជិបសណ្ដាននៅគ្រប់ទីឋានជិះកាមេមិនត្រូវប្រព្រឹត្តខុសក្នុងកាមលោកហាមប្រពន្ធប្តីកូនគេហ៊ានតែប្រព្រឹត្តពិតទុកទ្វេព្រោះរបស់គេហួងរសាការចាប់រំលោភមានទោសធ្ងន់ទោសដល់ប្រមទិនតឡាកាជាប់គុកច្រវាក់សែនខ្លោចផ្សាគួរគ្រប់អាត្មាកុំប្រព្រឹត្តនេះហើយច្បាប់ដើរណាប្រុសស្រី
អស់ច្បាប់ទាំង3គួរពិនិត្យទោះដើរផ្លូវឆ្ងាយឬផ្លូវចិត្តត្រូវអស់ញាតមិត្តគិតច្បាស់ច្បងចំណែកឯខាងការស្ដែងស្ដីពោលពាក្យសម្ដីនឹងអ្នកផងស្ដីឲ្យមាន4ក្បួនកន្លងទើបល្អមត់ម៉ងអត់ទោះអ្វីកាលពោលប្រស្រ័យនឹងអ្នកណាសច្ចវាចាណាប្រុសស្រីពាក្យពិតពីរោះស្មោះភក្តីត្រឹមត្រង់អត់3ស្ដីមុសាកុហកនាំធ្លាប់ទម្លាប់មើតញឹកញយកងផ្លិតធ្លុយវិញរាហេតុតែពំចាំពាក្យអាត្មាធ្លាប់ពោលម្ដេចបដាកាលគ្រាមុនដល់គេតាមតើនចិនកែងឯងឥតគេកោតក្រែងអាប់សួយសុនមានឈ្មោះឆោបោកថោពេពុនជាបតោតេរុនកុនមិនខានកុហកបោកប្រាស់ច្បាស់គេស្អប់កើតការធុញថប់ឈប់តាមដានអស់ជឿជាក់ទៀតឃ្លាតទាំងប្រានបងញាតសន្តានបានសត្រូវពោលតែពាក្យល្អកំរត់ទុកពាក្យនឹមនៅសុខល្អពេកកៅត្រគោះបោះបោកនោះកំសៅពាក្យនេះជាផ្លូវទៅអន្តរាយកំពោលប្រតិចជេរផ្ដាសាខឹងខោនោណាជំទាលមរាយស្ដីថាអិតគិតអ្នកចិត្តឆ្ងាយនឹមក្ដៅក្រហាយខ្លាយជាទើសពាក្យជេរឯណាផ្អែមពីរោះសុតសឹងនឹមគ្រោះឆ្លោះទំនើសកັບបីសសើស្មើច្បាស់លើសអិតទើសខុសខាតនឹងអ្នកណាឃើញគេបានសុខរស់ជួបជុំសំបុកទ្រនំជុំកាយាកំទៅសោកសៀតឆ្លៀតផ្លែផ្កាឲ្យគេប្រឆាបែកបាក់គ្នាគួរមានគំនិតគិតខ្នាន់គ្នាប្រសិនមានគេគិតចង់ពីញុះញង់ឲ្យយើងប្រាត់ប្រាស់គ្នាសក្ដិគិតនឹកនានឹងយ៉ាងណាគេថាជុំញាតជុំសណ្ដានទើបរស់សុខសានប្រានចិន្តាតែរស់ជុំគ្នាកាត់ហង្សាតើសុខពីណាពីណីមកត្រូវចេះស្រឡាញ់រាប់ស្មោះស្មើពោលពាក្យសសើកំងិចងោកងិចងក់បង្ខូចលួចសៀតសោបង្កាច់ទៅមករកសុខគ្មានរីម្យ៉ាងកំពោលពាក្យលេះលោះឥតការអ្វីសោះក៏និទានរឿងឥតប្រយោជន៍សុតសឹងមានប្រុកប្រាច់ឥតអៀនខ្មាស់នោណាស្ដីស្ដែងពាក្យណាមានប្រយោជន៍ទោះបីលេងសើចក៏ជាសារឲ្យអ្នកបានស្ដាប់អាចពិចារក៏កើតបញ្ញាការចេះដឹងលេះលោះលក់លើយលេងលបលែស្ដីសំតប៉ែគង់គេខឹងរឿងឥតបានការក៏ប្រិតប្រឹងយកជាដំណឹងឲ្យគេស្ដាប់រឿងខ្លះមិនគួរនឹងបរិយាយជាពាក្យរយរីឥតសន្តាប់ប្រកោប្រកាសពលសាស័ព្ទគេធុញសឹងស្លាប់នៅមិនយល់ជួននាំឲ្យកើតជាវិវាទឆ្លោះទើសក្រោតក្រៀតចលាចលកើតរឿងកើតរាវហេតុកង្វល់នាំទុកអំពលឲ្យខូចខាតអណ្ដាតគឺជាអាចកន្លងឲ្យសុខទុកផងព្រោះអណ្ដាតមើស្ដីស្ដែងត្រូវត្រង់ក្បួនខ្នាតនោះពិតអណ្ដាតផ្ដល់សេរីបើវាចាខុសទើសទំនងដូចត្រូវខ្មោចលងរលរត្រីបំភ័យបន្លាចគ្មានប្រណីបងសុខសួរស្ដីព្រោះវាចានេះហើយជាពាក្យពីបុរាណដែលចាស់លោកបានថែរក្សាចងទុកជាច្បាប់ក្បួនតម្រាបើអ្នកណាត្រាប់បានសុខហងកុលាបតែងមានបន្លារីកាសិក្សាតែងមានឧបសគ្គលកឹកណាអ្នកមានឆន្ទៈឧបសគ្គជ្រៅរាកជាឥតបញ្ហា